ក្រីពួជុំនំព្រះក្រីមានព្រះអវិសេសជាសេរសាយើងក្រាបថ្វាយបង្គំនាមព្រះយេហូវ៉ាយើងក្រាបថ្វាយបង្គំនាមព្រះបបិតាយើងក្រាបថ្វាយបង្គំនាមព្រះរាជបុត្រាយើងក្រាបថ្វាយបង្គំព្រះវិញ្ញាណថ្លៃថ្លាជាក្សត្រាមានចេស្តាសម្រេចការហើយគង់ជាមួយពួជុំនំព្រះគ្រីពួជុំនំព្រះគ្រីមានព្រះអវិសេសជាសេរសាពួជុំនំព្រះគ្រីពួជុំនំព្រះគ្រីមានព្រះអវិសេសជាសេរសាយើងក្រាបថ្វាយបង្គំនាមព្រះយេហូវ៉ាយើងក្រាបថ្វាយបង្គំនាមព្រះបបិតាយើងក្រាបថ្វាយបង្គំនាមព្រះរាជបុត្រាយើងក្រាបថ្វាយបង្គំសត្វត្រាមានចេតនាសម្រេចការហើយគង់ជាមួយពួជុំនំព្រះគ្រីពួជុំនំព្រះគ្រីមានព្រះអវិសេសជាសេរសាពួជុំនំព្រះគ្រីពួជុំនំមានព្រះអវិសេសជាសេរសាពួជុំនំព្រះគ្រីពួជុំនំព្រះគ្រីមានព្រះអវិសេសជាសេរសាយើងក្រាបថ្វាយបង្គំនាមព្រះយេហូវ៉ាយើងក្រាបថ្វាយបង្គំនាមព្រះបបិតាយើងក្រាបថ្វាយបង្គំនាមព្រះរាជបុត្រាយើងក្រាបថ្វាយបង្គំព្រះវិញ្ញាណថ្លៃថ្លាជាក្សត្រាមានចេតនាសម្រេចការហើយគង់ជាមួយពួជុំនំព្រះគ្រីពួជុំនំព្រះមានព្រះអវិសេសជាសេរសាពួជុំនំព្រះគ្រីពួជុំនំព្រះគ្រីមានព្រះអវិសេសជាសេរសា